ជីគីមីគឺប្រើប្រាស់ទៅគឺអាចជួយឲ្យកសិករចំណេញពេលវេលាចំណេញថវិកាហើយគាត់អាចទទួលបានទិន្នផលខ្ពស់ដោយសារតែបច្ចុប្បន្ននេះយើងឃើញថាកសិករគឺគាត់និយមប្រើប្រាស់ប្រភេទជីគីមីជាជាងជីសរីរាង្គជីសរីរាង្គវាបានផ្ដល់ទៅឲ្យសុខភាពទឹកដីដែលអាចបំពេញអេកូឡូស៊ីទៅក្នុងដីអញ្ចឹងសុខភាពដីដែលយើងដាំដំណាំហ្នឹងគឺល្អដោយផ្អែកទៅតាមបកថាឬក៏ការតាមការណែនាំរបស់ស្ថាប័នណាមួយដែលយើងអាចទូចិត្តបានចឹងអាចប្រព្រឹត្តទៅបានហើយជីគីមីគឺវាបានផ្ដល់សារធាតុចិញ្ចឹមជាច្រើនដូចជាម៉ាក្រូធាតទាំង16ធាតហើយវាជួយផ្ដល់ចំណេញពេលវេលាចំណេញថវិកានិងងាយស្រួលរកហើយមួយទៀតគាត់នៅពេលដែលគាត់ចង់ដាំដំណាំអ្វីមួយមុខទៀតគឺការប្រើប្រាស់ជីទៅតាមបទដ្ឋានធ្វើឲ្យទិន្នផលរបស់គាត់ល្អកសិករគាត់គួរតែប្រើប្រាស់ជីគីមីក៏ប៉ុន្តែប្រើប្រាស់ទៅតាមបទដ្ឋានទៅតាមការណែនាំឬក៏ប្រើប្រាស់ទៅតាមដំណាក់កាលដែលដំណាំត្រូវការច្រើនដាក់បរិមាណបន្តិចតិចតួចក្នុងជាច្រើនដងហើយប្រើប្រាស់កុំឲ្យលើសលប់ពីបច្ចេកទេសផ្អែកទៅលើស្ថានភាពដែលយើងប្រើប្រាស់បើយើងធ្វើកសិដ្ឋានបែបអាជីវកម្មឬកសិដ្ឋានបែបជាគ្រួសារការប្រើប្រាស់ជីគីមីគឺយើងណែនាំឲ្យគាត់ប្រើក្នុងកម្រិត1ដែលត្រឹមត្រូវប្រើប្រាស់បែប 50% 50% មានន័យថាជីសរីរាង្គក៏យើងប្រើជីគីមីក៏យើងប្រើដោយផ្អែកទៅលើតាមការណែនាំហើយយើងប្រើនៅក្នុងកម្រិតដែលគេបានណែនាំទៅលើសម្បកបាវហើយនឹងក៏ក្រសួងដែលពាក់ព័ន្ធដូចជាក្រសួងកសិកម្មហើយមួយទៀតគឺការប្រើប្រាស់ជីសរីរាង្គច្រើនពេកក៏មិនបណ្ដាលឲ្យទិន្នផលរបស់យើងនឹងវាលូតលាស់ទៅតាមតម្រូវការដែលយើងចង់បានដែរ